កាយគាត់និយាយទាំងអស់គ្នា បាទកន្លែងនេះគឺជាសមរភូមិបាទសមរភូមិប្រយុទ្ធរវាងទ័ពខ្មែរទ័ពចាមហើយនឹងទ័ពចិននេះកន្លែងនេះគឺបង្ហាញតែខ្មែរហើយនឹងចាមបាទនេះនៅល្អឃើញទេប៉ុន្តែនេះបិទជួសជុលក្រោមជំនួយរបស់ជប៉ុនណាយើងមើលទាហានយើងស្គាល់ទេមួយណាខ្មែរមួយណាចាម ស្គាល់ ស្គាល់ទេ ស្គាល់នេះខ្មែរកើត9 ខ្មែរយើង បាទខ្មែរសម្គាល់ដោយអីគេលក្ខជីវែងដូចស្ដាច់ឃើញទេហើយសក់ខ្លីហើយមានពាក្យអីគេសង្វាហើយលិខោពឹងនេះបាទនេះខោពឹងបាទនេះនេះគេហៅខោពឹងឯនេះគឺចម្ប៉ា ចាប៉ាមាន បាទចម្ប៉ាមានមួកហើយអឺតិចខ្លីៗឃើញទេនេះចម្ប៉ានេះនេះតបចម្ប៉ានេះឃើញទេនេះចម្ប៉ាឯងពេលហ្នឹងខ្មែរយើងសហការជាមួយចិនគឺច្បាំងជាមួយចម្ប៉ាគឺបណ្ដេញចម្ប៉ាចេញណា ចេញពីទឹកដី បាទចេញពីទឹកដីយើងហើយយើងមើលខាងនេះមកបានយើងឃើញចិនខាងនេះ យើងវាយបើកសក់ បាទបាទនេះខ្មែរជាមួយចម្ប៉ាណាចម្ប៉ាគឺជាឈ្មោះរបស់ប្រទេសណាឯជនជាតិដែលរស់នៅប្រទេសចម្ប៉ាយើងហៅថាជនជាតិចាមណាឯរាជធានីរបស់ចាមឈ្មោះថារាជធានីស្រីវិជ័យណាបាទស្រីវិជ័យបច្ចុប្បន្ននៅវៀតណាមកដាលនៅខេត្តមិញឌិញណាខេត្តមិញឌិញវៀតណាមកដាលបាទយើងមើលកណែទៀតនេះទ័ពចិនបាទនេះទ័ពចិនឃើញអត់បាទទ័ពចិនខុសពីខ្មែរមិនយើងឃើញទេភ្នែកទូចទូចលក្ខជីខ្លីហើយមានពុកចកាវែងវែងណាហើយមិនអីសក់វែងឃើញទេ អីពី នេះសក់វែងកប៉ោចកប៉ោច អីគេពីលើ អីគេ បាទពីលើហ្នឹងគាត់ចងធ្នូងសក់គីបសក់គាត់ព្រោះចិនពីមុនຕົកសក់វែងវែងណាប្រុសប្រុសຕົកសក់វែងនេះអានេះយើងហៅអីគេភ្នូងសក់គាត់នេះភ្នូងសក់ណាបាទនេះចិនហើយនេះនេះឃើញមុខចិនចិនទេបាទភ្នែកលឹបលឹបភ្នែកតូចតូចហើយលឹកកជីហើយពុកមាត់ຕົកវែងដូចគេហៅថាសត្វពពែពុកមាត់ពពែហ្នឹងហើយបាទ ព្រោះពីដើមនៅសម័យចក្រភពខ្មែរប្រទេសចិនជាប់ព្រំប្រទល់ជាមួយយើងនៅខាងជើងខេត្តយូណានណាខេត្តយូណានបច្ចុប្បន្នគឺផ្ដាច់ពីគ្នាពីប្រទេសណាឥឡូវជាប់ប្រទេសណាជាប់ឡាវពីមុនឡាវខ្មែរយើងទាំងអស់ហ្នឹងណាដល់យើងបែងចែកទៅឡាវទៅថៃទៅអីទៅចិនកាន់តែឆ្ងាយពីមុនចិននៅជាប់ព្រំប្រទល់ជាមួយយើងមករស់ស៊ីជាមួយយើងតាំងពីសម័យអង្គរមកច្រើនណាស់មិនមែនត្រឹមតែមកច្បាំងនេះគឺមករស់ស៊ីច្រើនណានេះបើយើងនិយាយអាក្រក់ទៅទ័ពចិននេះគឺជាទ័ពស៊ីឈ្នួលណាស៊ីឈ្នួលយើងពេលនោះចិនស៊ីឈ្នួលយើងដោយសារយើងជាចក្រភពឯចិនវិញស្ថិតនៅក្រោមការត្រួតត្រារបស់ម៉ុងហ្គោលម៉ុងហ្គូលីអធិរាជចង្គីស្កានធ្លាប់ឮទេបាទអធិរាជហ្នឹងគឺគ្រប់គ្រងចិនទាំងអស់ណាកែងគីស្កានតែឥឡូវចិនយកវិញនៅសល់ប្រជាជនតែ3 4លាននាក់ទេក្រៅពីនោះចិនយកវិញទាំងអស់ណាប៉ុន្តែនៅតែមានប្រទេសម៉ុងហ្គូលីមែនទេប្រទេសនោះតិចអះហើយគេស៊ីតែសាច់ទេបាយអត់ស៊ីស៊ីសាច់ដោយសារតែសីតុណ្ហភាពវា តែសាច់មានខ្លាញ់ បាទសាច់មានខ្លាញ់បាទនេះគឺសិតតែខ្មែរហើយនឹងចាមណានេះបាទ តាមក្រុមខ្មែរ ហ្នឹងហើយដោយសារតែក្បួនទ័ពចេញពីនេះទៅយើងមើលបច្រាស់វិញណាបាទយើងមើលបច្រាស់វិញអញ្ចឹងយើងមើលខាងមុខនេះគឺគឺទ័ពខ្មែរទ័ពស្រួចណាតែហៅទ័ពជូមុកមែនទេឥឡូវណាបាទពួកជូមុកគឺនាំមុខគេហ្នឹងហើយទ័ពស្រួចទ័ពខ្មែរយើងដោយលោកគ្រូប្រាប់យើងលក្ខជាវែងវែងណានេះស្រួលសម្គាល់ទេច្មោះធំមាត់ធំសក់ខ្លីសបល់ខ្មៅបកដោយលោកគ្រូនេះណាខ្មែរចំហើយនេះបាទបាទឥឡូវយើងមើលពីមុខទ័ពខ្មែរឯពីក្រោយនេះគឺចិននេះគឺឃើញទ័ពចិននេះយើងស្រួលសម្គាល់ហ៎នេះនេះនេះបាទមេទ័ពចិនមានភ្នូងសក់មានពុកមាត់ភ្នែកតូចចជីកតូចហើយស្លៀកពាក់ក៏ខុសគ្នាដែរឃើញអត់គាត់ពាក់អាអាវហ្នឹងអាវតែមួយដល់ជង្គង់ហ្មងណាបាទព្រោះខ្មែរយើងគេហៅអាវបំពង់ណាអានេះណាបាទអាវបំពង់គឺយកអាវធ្វើដូចខោហ្មងខោជាប់អាវបាទហើយនេះចិនកាន់ខែលវែងវែងនេះយើងហៅខែលស្គាល់ខែលទេខែលដើម្បីទប់ ព្រួយ ព្រួញទប់អីនេះខែលខែលអីគេ ខ្មែរ បាទខែលកប៉ែតអានេះខែលវែងណាបាទនោះខាងលើធំនោះដែលគេជឿថាប្របាទជ័យវរ្ម័នទី7ណា ការព្រះអង្គដឹកនាំទ័ពព្រះអង្គជាស្ដេចផងជា ជាមេទ័ពផងនោះឃើញគេធ្វើធំជាងគេហ៎សេះក៏ធំព្រះអង្គក៏ធំហើយមានអីមានក្លោះមានឆាត់ណាមានផ្លិតនៅពីក្រោយព្រះអង្គឃើញពភៈព្រះអង្គហ៎ញឹមហ៎បាទហ្នឹងគឺបកោណាជ័យម៉ាន់ទី7បាទគង់លើសេះសេះធំហ៎ពូជសេះហ្នឹងគឺយើងបានមកពីចិនបានមកពីម៉ុងហ្គោលហ្នឹងហើយពួកខ្មែរយើងអត់មានពូជសេះធំទេមែនទេ បង ព្រោះប្រទេសយើងក្តៅហ៎អញ្ចឹងយើងនាំពូជសេះមកពីនឹងឯងធំធំខាងម៉ុងហ្គូលីខាងចិនសេះធំធំណាយើងមើលរឿងសាមកុកហ៎អាសេះទន្សាយក្រហមអីរត់មួយថ្ងៃបានប្រហែលពាន់យូចមែនទេបាទសេះលីប៉ៃឈ្មោះអីគេសេះទីលូ ក្រហម សេះទីលូណែហើយយើងមើលចម្លាក់ដើមថ្នោតនេះដើមថ្នោតណានេះចម្លាក់ដើមថ្នោតគឺដូនតាយើងឆ្លាក់ដែរយើងមើលដើមថ្នោតឆ្លាក់ជាថ្មហើយនោះដើមថ្នោតមែនតែនមិនឃើញដូចគ្នាអត់ណាបាទបាទបាទហើយនេះកាលនោះយើងនៅប្រើរទេះរទេះគោ តូនបង រទេះគោដឹកអីគេរទេះគោដឹកស្បៀង បាទ គឺឃើញស្បៀងនៅក្នុងនេះហេ ឃើញ គោយឺតជាងសេះក៏ប៉ុន្តែកាត់ទឹកកាត់ផុកគ្មានណាឈ្នះគោទេ ខ្លាំងតែ អឺកម្លាំងខ្លាំងតែយឺតតែធន់នេះគឺពពែសត្វពពែណាពពែហ្នឹងគឺយកទៅតាមដើម្បីធ្វើ នុយ សម្រាប់ធ្វើម្ហូបធ្វើម្ហូបឲ្យទាហាននេះនេះឃើញសត្វដឹករែកម្ហូបហើយនេះយើងហៅថាអ្នកជួជួក្រោយបាទអានេះជ្រូកព្រៃឃើញកន្លែងនេះគេស្លាប់ពពែស្លាប់អឺឆ្លុះហ៎នេះឃើញអត់កាត់ដៃកាត់ជើងប្រឡាក់អំបិលដាក់ក្នុងប្រអប់នេះរែកដល់កន្លែងណាយើងដាំបាយអាំងនេះនេះកន្លែងឈប់ដាំបាយនេះឃើញគិតផ្លុំភ្លើងហ៎ ឃើញ បាទប្រើមាត់ផ្លុំភ្លើងហើយចក្រាននេះមុំមុំ3ឃើញទេបាទឯនេះពេលទៅច្បាំងនោះមិនមែនមានតែប្រុសប្រុសសតទេមាននារី ជាចុងភៅផង ជាទាហានផង គ្រូសាយោធាអញ្ចឹងឃើញហើយនេះយើងអាចចាត់ទុកសម័យឥឡូវយើងហៅអីគេវីរៈនារីនារីក្លាហានដៃម្ខាងពោកូនដៃម្ខាងកាន់មហូបដៃម្ខាងទួលមហូបហើយម្ខាងទៀតកាន់រំពែងការពារខ្លួនជានិច្ចហើយតមកដាក់កូនសិនណាអឺប្រយុទ្ធសិនណាបាទដល់ទឹកចុងក្រោយបើខ្មែរខ្លះយើងហៅថាអីគេស្ត្រីដៃ1000ណាដៃមឹកបាទនេះឃើញទេនេះកតិនទឹកកតិនអីនេះផឹកទឹកផឹកអីណាបាទហ្នឹងហើយនេះឃើញទេគេបរបាញ់សត្វមិនស្លាប់តែសត្វពីហណៈទេសត្វស្លាប់ក៏ស្លាប់ដែរនេះឃើញអត់នេះបាញ់នេះបាញ់បាញ់បាននេះយកមកដាក់នឹងក្រោយខ្នងឃើញអត់បាទហើយអណ្ដើកក៏យកធ្វើម្ហូបដែរនេះអណ្ដើកឯងឃើញអត់គាត់កាន់អណ្ដើកយកទៅឯងបាទអណ្ដើកនេះអាចចេញជាស៊ុបជាអីចឹងណាព្រោះអណ្ដើកពើកម្លាំងហ្នឹងហើយបាទអានេះគឺសង្រែកដើម្បីរែកណារែកម្ហូបរែកអីគេប្រើថាផ្ដៅហើយនឹងដងរែក គ្រប់ឲ្យធំ ស្អីបាទអឺរាប់ខ្មែរលើកជីវែងវែងនេះបាទ